អីគេ30ម៉ឺនហ្នឹងអញ20ម៉ឺនម៉ែឯង10ម៉ឺនហើយបបាក់ពេកឲ្យយកកូនឲ្យយកទៅម៉ឺនហ្នឹងបិញចាក់ចាក់ទៅចាក់ស្រាកំប៉ុងស្រាបៀហើយក្នុងដាច់អញ្ចឹងនេះដាក់ស្រានេះដាក់ទឹកហើយកុំមកវិញទៅដូចយ៉ាងម៉េចទៅដុសមេហើយហើយចេញចរិតមកហើយមើលងាយអញហ្មងអាណយយាយឯងដែរមើលចៅអត់ទេអត់ឲ្យទេបងឡើយយកមកឲ្យទេបងមកឲ្យឲ្យបងអត់មើលផងឲ្យអញឲ្យមកអាយបងឲ្យអាចកែនេះនេះកកម៉ាម៉ាអូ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 ហើយពួកហ្នឹងគេទៅអង្កលហ្នឹងនេះថ្ងៃកពួនណានៅហើយទៅលើហ្នឹងម៉ែអញណាអញអីអត់បញ្ញាប់ទៅអីថ្ងៃហើយទៅម៉ងទៅណាហ្នឹងចេបចប់នេះបន្តិចនោះបន្តិចបើវាទៅពីព្រឹកទៅវាថៃចាំអានអានបន្តិចបន្តិចហ្នឹងអញ្ចឹងអាត្រឡប់យឺតវាយឺតវានៅតែអញ្ចឹងនេះនេះនេះការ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 នេះបងការនេះបងមកមើលលុយណាន េះម៉ែលុយមើលកុំផ្ទីងចឹងតិចឆ្លក់ដាក់វារៀងទៀបតិចណោម៉ែលុយនេះ30ម៉ឺនហើយម៉ែឯងຕົកនឹងម៉ែឯង20ម៉ឺនទៅហើយຕົក10ម៉ឺនទៀតឲ្យម៉ែខ្ញុំអីគេ30ម៉ឺនហ្នឹងអញ20ម៉ឺនម៉ែឯង10ម៉ឺនបាទម៉ែអញមើលកូនឯង2នាក់ទឹកដោះគោផងខោទឹកនោមផងបាយទឹកផងហើយហើយឲ្យឯង20ម៉ឺនហើយម៉ែអត់មានធ្វើអីផងបាន10ម៉ឺនដែរម៉ែចុះម៉ែឯងពេលអស់ម៉ែទេមកខ្ញុំមកខ្ញុំផ្ញើឲ្យទៀតតើម៉ែពេលអស់មកទេមកខ្ញុំមកហើយបើម៉ែខ្ញុំមានតែឲ្យនោះយូយូឲ្យម្ដងនឹងម៉ែឯងតាមថាសំអត់ផងគ្មានទាំងហត់អីផងបានតែធំយកយកយកចៅនោះដល់ពេលចៅយំរត់ទៅបាត់លុយកូនចាយនៅមួយយាយនឹងទៅឃើញទេ20ម៉ឺននឹងគ្រប់សពបែបយ៉ាងអីម៉ែខ្ញុំផ្សារឲ្យទៀតតើហើយកុំភ្លេចម៉ែទុកទិញម្ហូបឲ្យដោះគោមីអូនហើយនឹងនេះខោតំណមយ៉ាមីស្ដៅនេះបានមីអូនប្រើត្រូវហើយបបាក់ពេកឲ្យយកកូនឲ្យយកទៅម៉ឺនឲ្យបិញហើយ20ម៉ឺននឹងសពគ្រប់បែបយ៉ាងម៉ែគាត់គាត់ណប្រាប់តើបបាក់ពេកឯងយកលុយនឹងយកទៅឲ្យម៉ែឯងយកទៅម៉ឺនទៅអញបាច់ក៏បានដែរហើយគិតថា20ម៉ឺននឹងបែបច្រើនណាម៉ែខ្ញុំគាត់ចាស់ហើយគាត់មើលអីកើតម៉ែឯងនៅរៀងនៅប្រឡាស់លហួនម៉ែជួយមើលចៅឲ្យតិចទៅម៉ែចៅម៉ែឯងតើហើយចាំខ្ញុំផ្ញើឲ្យទៀតម៉ែឯងក៏ភ័យចិត្តអស់ទេមកខ្ញុំផ្ញើឲ្យទៀតតើអញទៅរកស៊ីក៏បានដែរអញប្រាប់ឯងកំឡុងឯងប៉ុណ្្នេះអញមិនចង់រស់រុយនេះដែលសារលុយឯងទេអូយម៉ែតើលើមកម៉ែជួយមើលទៀតមកណាខ្ញុំដល់ម៉ោងទៅឯងនេះវានៅក្មេងអញមើលវាវាមានកូនអញមើលទាំងចៅទៀតអញជួយមើលទៅអស់ម៉ាណាទេមកខ្ញុំមកចាំខ្ញុំផ្ញើឲ្យតែវាគិតថាលុយវានឹងវាច្រើនណាស់សម្រាប់អញដល់នេះខ្ញុំស្គាល់គ្រប់សពបែបយ៉ាងមានលុយច្រើនណាស់មកវិញតែមួយយ៉ៃណាអាអ្នកគ្មានបានការអីទេបានប្រហែលចង់ស្មើអញអ្នកកាន់លុយអីអូម៉ែហូទៅកូនបាទម៉ែប្រងថារកដាទៅនឹងដែរនេះទៅបាទនិយាយចេះម៉ែលុយខ្ញុំផ្ញើទុកនឹងម៉ែក្មេងខ្ញុំម៉ែឯងកុំភ្លេចទៅយកផងអាប្រហែល100,000អាអត់អីចឹងតែខ្ញុំទៅណាម៉ែសុខសប្បាយតាមផ្លូវកូនអាសាអឺទៅមើលចៅផងអើអាចាំណាម៉ែអាសុខសប្បាយប្រងថាដាទៅនោះផងអើអើយបងណាអើយគេទៅ
ឯងទៅអឺយាយអើចៅអញខ្ញុំបាត់ហេណែណែអាចៅមានចៅពេជ្រចុះឲ្យយីម៉ាទៅណាបាត់ទៅចៅយីម៉ាទៅទៅលុយចុភុយបាត់ហើយយាយហឹមហេតុអីមានអីក្រៅពីដកបីនឹងចាក់ឆ្នោតហ្នឹងយាយអូលុយអញមើលបងអូនយ៉ាប់អូនធ្លាប់អូនអីអូតាទេលុយអញនៅហ្នឹងឯងចៃកំប្រាច់ខាយាយញោមមកផងអើមានណាដេកសពឆត់អីប្រាប់លេខអត់ទេណយមានអាខ្លួនឯងមិនសពរងចាក់សពគេទៀតអាចុះអាស្រាប់ប្រាំផ្លែឈើហ្នឹងអត់មានផ្លាសេឯងលេងរត់ទៅងាត់ហ្មងមីងអេអញមានលុយឲ្យឯងទៅអើលុយក៏ដល់ទៅជ្រុលវិញចង់លក់ឲ្យទេបើកភ្នែកឡើងអត់គិតរកបាយរត់ទឹកមករកស្រាទៅហើយលេចអាពេលយើងចង់ចាក់ដេកអត់មានយល់សពទេហួយដល់ពេលយើងអត់ចាក់និយាយពីថាដេកយល់សពអូយល់សពហើយកុំចាក់មួយថ្ងៃខ្លះទៅទេអត់ចាក់ហ្មិចបើអត់ចាក់នោះហ្មិចហើមនេះសមានចាក់ចាក់ទៅចាក់ស្រាកំប៉ុងស្រាប៊ីហើយផ្លាសេត្រជាក់អញ្ចឹងបានវាឆ្ងាញ់ហ៎ផងដាច់អញ្ចឹងអើយកុំដោថ្នាក់នឹងពេកបានអើយលោកស្រាត្រាំផ្លែឈើដូចលោកស្រាកំប៉ុងណោតជូវ៉ុនអើយអាឆ្ងល់ដល់អ្នកលក់សោះហើយនិយាយច្រើនម៉េចឯងលក់ឲ្យគេទិញហីអញមានលុយទិញតាអញមិនមកចាប់ឯងណាជ្រុលពេកអត់ចង់បានលុយទេមែនទៅអញស្អប់អាណានិយាយច្រើននិយាយមែនបើកូនអញនិយាយអញមិនទាំងស្ដាប់ផងប្តីអញដល់ថ្នាក់លេងអញដល់សាររឿងផឹកហ្នឹងដល់ពេលហែមកអ្នកលក់ឲ្យមកនិយាយច្រើនអញ្ចឹងអញអត់ចូលចិត្តទេអញមិនមានលុយទិញអញមិនមែនអត់លុយទិញទេអញមិនមែនថោកទេហែមើលសមានតែច្បាស់ហ៎នេះដាក់ស្រាដូចដាក់ទឹកហើយខ្លែមវិញបន្តិចទេខ្លែមអីខ្លាំងយ៉ាងហ្នឹងឯងកុំខ្លែមអាផឹកស្រាខ្លែមមានប្រយោជន៍អីកុំមកវិញទៅដូចយ៉ាងម៉េចអើយដុសមេហើយឯងអោខ្ទង់ប៉ែតមកចោកខ្ទង់កាំងមកចោកអើយអត់កត់ទេតែរឿងជាពាក់មួយលែងកត់ហើយប្រកាសប្រាប់យូរហើយមានលុយបានកត់ហើយអានេះអាយចេញចរិតមកអាយមើលងាយអញហ្នឹងអាណយអញប្រាប់ហែងជីវិតអញមិនសមានណាអញអត់ធ្វើថោកឲ្យអ្នកភូមិគេដើមនិយាយដើមទេហែងយល់ទេទុកលុយវិញអញធ្វើអីតើតាអញគិតថាខ្លួនអញនឹងវាមានលទ្ធភាពអត់អើយនឹងបានលុយមកពីណាទៅដើរបោកធ្វើជាគេជាឯងហ្នឹងលុយកូនអញមកលុយគេទុកឲ្យទិញទៅដល់គ្រូខោតរុំកូនគេយកមកដើរធ្វើអញ្ចឹងទៅហេគេឲ្យអញចង់ធ្វើអីក៏បានស្រេចតែអញវាកម្មសិទ្ធិរបស់អញហើយដឹងហេកម្មសិទ្ធិអញចង់ធ្វើអីក៏បានដែរយាទូនិយាយថាក្រាន់ទុកលុយផ្ញើយាទូឯងហ៎លុយអីលុយវាឲ្យអញហ៎យាឯងដើរមើលចៅអត់ទេដើរមើលចៅអត់ទេយាយនឹងមានដើរប៉ះពាល់ចៅអត់ទេចង់ចៅយំមិនក៏ដល់យាយនឹងមិនដែរចេះខ្វល់ទេចាំបានលុយនឹងយកចៅយកទៅមើលអញឲ្យខ្ញុំឲ្យទុកឲ្យម៉ែគេឲ្យម៉ែគេទៅអញយកតែចំណែកអញទៅលុយអញមកចំណែកមិនមនេះមិនឲ្យទេពីព្រោះថាបាយទឹកចៅឈឺមើលកូនមើលចៅចៅឈឺលុយណាមិនលុយមានសមាន
ហោទឹកដោះគោណាមិនលើមានសមានហោខោទឹកដោមអស់ណាមិនមានសមានហាហើយយាយឯងនឹងបានប៉ះពាល់ចៅនឹងបន្តិចទេបានមើលបន្តិចទេមករលុយនឹងអាអញយកតែចំណាយអញទៅអត់ឲ្យទេមកលេខ្ញុំអត់ឲ្យទេលុយតើបានលើមកនេះហើយគឺមិនងាយឲ្យណាទេអានោះឯងគិតមើលមើលលុយម៉ែកូនគេឲ្យម៉ែគេម៉ែកូនគេមកបើសិនជាយាយនឹងគាត់មើលចៅគាត់ណាអញឲ្យអញមិនអញមិនថាមិនឲ្យណាតែអត់ដែរមើលសុំបីតែបន្តិចសោះមានអ្នកឈួតទេគាត់មកខ្ញុំប្រាប់ហើយមើលមកមើលនេះអញច្បាស់ថាមិនកាច់ប្រឡងអញអីមកចាំមើលគេអញមែនហាហើយគាត់មើលមើលបើបានមើលចៅតែបន្តិចអញអត់ចិត្តអញអើយអញមិនអោទេអញថាមិនអោអញមិនអោទេអញមើលព្រឺណាហ៊ីមកយកលុយទេមកដែរមើលចៅបន្តិចអត់ទេដែរមើលអត់ទេបើមកអញអោបើអត់មើលផងអោយអញអោយមកអាយភួយអាចកែខ្ញុំមកចឹងចង់សោចវិញតើនេះអើយហើយមើលចឹងលុយអាក្រាញ់ប្រកួយអញហើយអញមកទៀមបានទៀតទៅពេលវាចឹងម្បាក់និយាយហ្មងប្រឡងឲ្យប្រឡងលេងគ្នាហើយអាក្រាញ់គេទៅពេញរឹកមិញគេទុកលុយឲ្យឥឡូវបានដៃសบายដៃចាយដោយមានបានម៉ានថ្ងៃទៅជាមើលនោះហើយតើណាមកកាទៅទិញខោទៅនោះមកកូនទីបងអាបងខោទាំងនោះមានអាណាល្អបងប្រើរងថ្ងៃវាជ្រាបឲ្យរកគូកូនទៀតអាទៅរងថ្ងៃហ្នឹងចានេះកូនស្រីស្អីគេស្អីអឹមបងស្អីអឹមហ៎ចាអ្នកភូមិយើងនេះមិនឆ្កោះទៀតនៅតែប្រហែលទេប្រសិទ្ធកូនអាក្រាន់ទៅសួរម៉ែថ្មីអាក្រាន់មិញចាអាក្រាន់គេប្រើតាហ្នឹងទេយ៉ាំមីស្ដៅនេះមានតាំងពីស្អី SML XL រហូតដល់ 3XL ហ៎ណាញ់ហើយឲ្យមើលទៅណាចាំផ្លែតហើយឲ្យមើលទៅមកនេះយកទៅប្រើមកខុសទៅនេះនេះយ៉ាំមីស្ដៅគេនេះគេស្ដៅទេប៉ុន្តែជួយគេនេះជក់ទឹកបានល្អអត់ហូរអលិអលៈទេខោតនោមខ្លះស្លីដូចមិនស្លីគាត់នោមមកវោហើយឲ្យកូនស្លីទៅអត់មានអារម្មណ៍ធុញថប់គីបលមោះឬក៏រូលកន្ទុលមោះឲ្យអត់ទេនេះយ៉ាំមីស្ដៅណាយកទៅប្រើហើយនេះសម្រាប់ម៉ាក់ម៉ាក់ឬក៏អាណាព្យាបាលទូទាំង25ខែក្រុងណាអត់តាន់ទុកចិត្តលើគុណភាពខ្លាចប្រើទៅចំណាយលុយទៅខុសអញ្ចឹងឆាតទៅពេកយ៉ាំមីខេមរៀននឹងគេឲ្យប៉ាន់ខោយកទៅប្រើហ្វ្រីណានេះដូចមកអាការអីអាចឆាតទៅយកហ្វ្រីពីគេបានណាប៉ុន្តែយកទៅមានខុសទេតែញ៉ាំចាំឆាតទៅប្រើក្រោយទៅប្រើមិនខុសទេម៉ាអាចធំដឡងកុំមកចង់មើងងាយមានសមានមានសមានណាមិនឲ្យមើងងាយបានទេយាយមីអូនអត់ទៅដោះកោហូបហីមីអូនអត់ទៅដោះកោហីហើយម៉េចក៏មិនព្រមយកកំប៉ុងដោះកោយកទៅសរទឹកទៅហ៎ចាំអញទេទីអញវិញយកបើពេញផ្ទះហ្នឹងឥឡូវហ៎มันพร้อมแต่ช่องไอ้ปอนมันพร้อมให้ตัวหน้ากระป๋องนึงไม่กลมพอมันเยอะเต้าอันเปียบหายอ่ะอดเมียนะมาพะดังอันนี่พวกอันจานอันกระหม่อมสะดอกไอ้งอบแต่อันนั่งไงถ้าแข่งเท่นเท่นถ้าอันเรื่องยายยะไทยยายเอานมโจคาที่ไรจับติงไงนึงเต้ชบสลิเอาเบียลือเด้แล้วก็ออกได้การนายยังจะเต็งอันเขมีลอยเต้ช่วยลอยไปยุบหน้าไอ้รถใครเหรอแน่เขมีเนี่ยกลมแจโบบักส
សួននំច្រើនពេកទៅដាក់ប្រវោឲ្យវាស៊ីទៅកូនអញអញឲ្យវាស៊ីតែប្រវោមិនឃើញវាងាប់ទៅទៅយកប្រវោទឹកប្រវោយកទៅដាក់បញ្ចុកវានៅខោទឹកនោមទឹកនួយអីចំនួនអញរត់តែកតោបឲ្យកូនភ្លៀងបានផងនៅតណៃនឹងហៅឡូយីម៉ែខ្ញុំលឺគេថាម៉ែអត់មើលចៅហ្មងម៉ែណាគេនិយាយហ៎ហើយលឺមកពីណាគេថាម៉ែអត់មានទៅមើលចៅទេហើយឆក់ឆក់ពុំបើច្រឡោះគួយក៏មិនទិញឲ្យចៅដែរម៉ែម៉ែអីណែនិយាយប្រាប់មែនមែនម៉ែខ្ញុំនឹងនិយាយប្រាប់ទេខ្ញុំលឺគេថាអញ្ចឹងម៉ែម៉ែជួយមើលចៅជួយទិញហោទ្រូបើចៅម៉ែឲ្យលុយខ្ញុំចាប់ទៅខ្ញុំលឺគេថាម៉ែចូលទៅចាក់ខ្ទុយលេងចាក់អីណាម៉ែមិនអញ្ចឹងម៉ែហើយជឿតាមគេឥឡូវអាណាកដោដែលថាហែងហែងហែងដឹងពីណាពីនឹងឲ្យអ្នកនឹងយកទៅចិញ្ចឹមវាមិនដែរវាស្រួលណាខ្ញុំមិនថាអីទេថាប្រហែលឯងមើលលើខ្ញុំយកចាំឯងជួយទិញរកគោឲ្យចៅផងមើលប្រហែលឯងទៅយកចាក់ទីលេខជួយទៅចៅខ្ញុំឯងកូនខ្ញុំបានអីបានអីទៀតហែងបែបឯងស្មានដល់លុយហែង20ម៉ឺនហ្នឹងច្រើនមែនអញប្រាប់ឯងអញចាំកូនឯងហែងឲ្យមក20ម៉ឺនហែងគេថាច្រើនណាអញមានសពគ្រប់កូនឯងឈឺផងណែអញអញត្រូវទៅតាមសកលកូនឯងផងទាំងដោះកោផងខោកតូបនឹងងោផងអញស៊ីចុកផងហើយគេ20ម៉ឺននឹងវាច្រើនមែនម៉ែខ្ញុំមានតថាអីម៉ែឯងតែម៉ែឯងម៉ែឯងមើលម៉ែឯងត្រេមមកសំខាន់ទេមកសំខាន់ឲ្យខ្ចៅទៅដោះកោឮទៅអស់ឮថាមិនគ្រប់មិនប្រោះឲ្យកូនឈុំហ្នឹងឥឡូវឯងបាច់ឯងកុំអោយឯងប្របាឯងយកទៅឲ្យម៉ែឯងចាំទៅអញមើលសោះងាប់គ្មានកូនគ្មានស្រីអីទេចឹងបានគេថាអាអ្នកធ្វើច្រើនវាខុសច្រើនគ្មានណាទេមានតែមីកាចាស់ត្រឡងហ្នឹងចំណាស់ហ្នឹងឯងវត្តបាវាមិនព្រមប្រកាច់ទៅទេមាននៅទេប៉ណ្ដឹងហ្នឹងអញើយអញបើសិនជាបងប្អូនចង់បានប៉ានខោទឹកនោមយ៉ាងមានយុទ្ធសាស្ត្រប្រើចង់ដឹងពីគុណភាពតើល្អដោយការនិយាយរបស់ខ្ញុំមែនអត់សូមឆាត inbox ទៅ page Yami Cambodia បងប្អូននឹងទទួលបានផលិតផល free ទោះបីជាបងប្អូននៅទូទាំង25ខែក្រុងក៏ដោយ